บอมโอนสุขสบายดิจอมยาบอมโอนเดินตุกาต่อไปในขนมโรงจักรไก่เซ็งใบโอ้นี่บอมโอนมันใส่เลยนี่กำจังแต่ตุกาต่อไปให้บอมโอนเลยโรงจักรซันนี่บาทบาทลอยนะบาทลอยบอมโอนกรรมการนี่ตีบาทลูกบอมโอนจะเอาหน้าอะไรนี่บาทอะไรบอมโอนนะขนมปอยกล้ามาไอ้เจ้าน้ำปลาเนี่ยไอ้ดอมยัยกระจาเนี่ยเจ๊เนี่ยดอกใหญ่นี่จังยังโอเคดอมยัยหนึ่งดาวบอมโอนจะตีกรุ๊ปอะไรนี่ประตูกาต่อว่าให้จมูกน้ำบอมโอนกรรมการนี่โรงจักรในขนมน้ำบอลไตเซงใบบาทในขนมน้ำบอลไตเซงใบโรงจักรนี่คือโรงจักรซันนี่บอมโอนบาทอะไรนี่บอมโอนนี่บัดเลยบัดอะไรหายได้สายกรมคนอัดบาทเลยไอ้บอมโอนกรรมการนี่หายบัดเลยไทยเมาบัดเลยสายละตึ๊ดไงชุบ500បំណាច់ឆ្នាំក៏អត់តាក់ឲ្យដែរបងដូចគ្នាចា500បំណាច់ឆ្នាំគឺគាត់អត់គិតឲ្យយើងទេគាត់លើកទៅថ្ងៃនេះលើកទៅថ្ងៃនោះរហូតអញ្ចឹងពួកខ្ញុំអាចទទួលយកបានទេតែទឹកមួយខាងក្រុមហ៊ុនគិតឲ្យតែ$3ទេទឹក3បានតែមួយទេអូខេអញ្ចឹងស្នើសុំឲ្យក្រុមហ៊ុនគិតធ្វើម៉េចឲ្យទៅតាមផ្លូវច្បាប់ចូលបើកលើគេនៅបើកនៅដឹងគ្រប់ទេបើកហើយអញ្ចឹងហីអូអរគុណស៊ូឡើងណាបាទតើបងប្អូនសូមមេត្តាជួយ share មួយបងប្អូននៅក្នុងតំបន់តាយសេង3រោងចក្រសាននេះបងប្អូនបាត់លុយកម្មករក៏ច្រើនមិនបើកលុយឲ្យកម្មករក៏ច្រើនទៀតចុយម៉ែនេះលើកធ្វើមិនទេសូមស្នើដល់ក្រសួងផងឬក៏មន្ទីរណាជួណាលើនេះយើងឲ្យខាងស្ដាយពួកយើងសម្រាប់អញខ្ញុំទៅអង្គុយនឹងឯណាហើយចាំហើយក្រសួងហើយនឹងកម្មករឡើងទៅប៉ុន្តែតំណាងកម្មករកាន់ជើងកម្មករទាំងអស់ខាងក្រសួងដេញកម្មករចុះចំហើយយើងទៀតចឹងមានន័យថាក្រសួងនឹងគាត់កាន់ជើងខាងក្រុមហ៊ុនកម្មករចំគេត្រូវណាគេថាម៉េចអើយក្រសួងគាត់ថាអើយគាត់និយាយជាមួយចិនហ្នឹងដល់ពេលហើយចិនថាមិនអាចដកយាយលេខាហ្នឹងបានទេព្រោះយាយលេខាជាបេះដូងគាត់បើសិនជាដកបេះដូងហ្នឹងចេញគាត់នឹងស្លាប់តែកម្មករគ្រប់គ្នាគឺគេអត់យល់ព្រមតែគឺគេស្នើសុំឲ្យដកយាយលេខាហ្នឹងចេញពេលខ្ញុំនិយាយចឹងទៅបងក្រសួងគាត់ថាខ្ញុំនិយាយអត់ចូលគ្នាហើយខ្ញុំហ្នឹងនិយាយកាត់ភាសាគាត់ចាហើយខ្ញុំសិននឹងឯងមិនសមអង្គុយនៅកន្លែងហ្នឹងទេចំទៅទៀតចាគាត់រកសុំឲ្យលេងគាត់រកសម្ដីនឹងខ្ញុំឲ្យខ្ញុំទៅធ្វើជាកម្លាំងកម្មករពេលខ្ញុំនិយាយគាត់ថាខ្ញុំមិនសមអង្គុយកន្លែងហ្នឹងទេព្រោះឯងខ្ញុំយកចូលគ្នាខ្ញុំនិយាយថាខ្ញុំអត់ព្រម